បាទសួស្តីបងនេះជារបៀបតឡើងសោប្រភេទសោ slim ណាបាទអញ្ចឹងប្រភេទសោ slim អ្វីដែលយើងត្រូវធ្វើទី1យើងត្រូវចោះទ្វារដាក់កលឹះសិនចោះទ្វារនេះដាក់កលឹះនេះបាទដាក់កលឹះហ្នឹងអូខេហើយកលឹះហ្នឹងគាត់អាចត្រឡប់ប្រវល់នេះបានមិនទាន់រុញវាចូលក្នុងអត់ទៅបន្ទាប់មកអាចប្រវល់វាបានតែឆ្វេងទៅស្ដាំណាបាទដាក់កលឹះហ្នឹងហើយនេះបងដាក់កូនសោសកួរនេះចាប់កូនសោសកួរជាមួយវិសខាងនេះបាទយកវាចូលកណ្ដាលកន្លែងហ្នឹងមកហើយចាប់វិសកន្លែងនេះឲ្យជាប់ទៅបាទអូខេអញ្ចឹងនេះជាការងារបឋមគឺថាស្រួលទេហើយចំណុចមួយទៀតពាក់ព័ន្ធទៅនឹងវិសហើយនឹងលួយកណ្ដាលនេះបងត្រូវកាត់ម៉ែមុំមកជុំមុំកុំវែងកុំទុកវែងពេកជាធម្មតាវាដាក់មកគឺវាទុកឲ្យវែងដើម្បីតាមកម្រាស់ទ្វារអានេះក៏ដូចគ្នាដែរបងយើងមើលមកល្មមណាយើងសម្រាប់ដាក់ខាងមុខនេះបាទចូលខាងមួយអូខេចឹងឃើញបងឲ្យវាលៀនមកខាងនេះបន្តិចដើម្បីឲ្យវាតាក់ជាមួយទៅនឹងសោខាងមុខហើយនឹងសោខាងក្នុងផ្នែកខាងក្នុងគេវិញនឹងកាត់ប៉ុណ្ណឹងយើងមានប្រឡង2ដើម្បីចាប់ជាមួយទៅនឹងសោខាងមុខបាទនេះសោផ្នែកខាងមុខបាទឧទាហរណ៍យើងមើលឃើញសោផ្នែកខាងមុខប្រឡង2នេះឃើញបងទី1ទី2ចាប់ប្រឡងហ្នឹងបន្ទាប់មកបងរឹតបងយកដៃកាប់រឹតវាតឹងបន្តិចតឹងល្មមបានកុំតឹងខ្លាំងពេកមកល្មមបានហើយហិតវាមកល្មមទៅបាទអូខេចំណុចបន្ទាប់ពាក់ព័ន្ធទៅនឹងសារនេះដែរវាមាននេះបងឃើញខ្ញុំបាយណាសញ្ញាព្រួញទៅលើហើយនឹងទៅស្ដាំអញ្ចឹងបងអាចមើលបានបើសិនបងជាអង់គ្លេសទៅលើមានន័យថាសម្រាប់បើកទៅឆ្វេងទ្វារបើកឆ្វេងកាន់ដៃបើកឆ្វេងទ្វារនេះគឺយើងធ្វើគឺសម្រាប់ទ្វារបើកឆ្វេងបាទអាដៃនេះយើងអាចផ្លាស់ប្ដូរបានផ្លាស់ប្ដូរមកខាងស្ដាំខាងឆ្វេងទៅតាមទ្វារបាទបងអាចមួលយកទូរវិសមកមួលកណ្ដាលហ្នឹងអាចផ្លាស់ប្ដូរទៅដៃហ្នឹងសម្រាប់មានដៃវែងប៉ុន្តែបើសោមូលដៃមូលអត់មានត្រូវការផ្លាស់ប្ដូរអាដៃហ្នឹងទេគឺយកនេះផ្លែទុកហ្នឹងរហូតបាទយើងប្រវល់តែនេះទេមកបានដែរប្រវល់នេះសញ្ញាព្រួយឡើងទៅលើគឺសម្រាប់បើកឆ្វេងដាក់ចុះក្រោមសញ្ញាព្រួយបាញ់ចុះក្រោមសម្រាប់បើកស្ដាំបាទសម្រាប់ទ្វារបើកស្ដាំមកណាបាទអូខេអានេះគឺដាក់ខុសហ្នឹងច្រឡំអត់មានរំសើទេរំសើគឺទៅដាក់ផ្នែកខាងក្រោយអត់ដាក់ផ្នែកខាងមុខទេបងណាបាទរំសើនេះទៅដាក់ផ្នែកខាងក្រោយខ្ញុំនឹងបង្ហាញបងផ្នែកខាងក្រោយនេះបងផ្នែកខាងក្រោយត្រូវដាក់ត្រូវមានរំសើណាត្រូវដាក់ផ្នែកខាងក្រោយរំសើហ្នឹងហេតុអីមិនត្រូវដាក់ដើម្បីឲ្យវារុញនេះផ្នែកខាងក្រោយវារៀងជ្រៅអាកន្លែងនេះក្នុងវារៀងជ្រៅអញ្ចឹងហើយដើម្បីឲ្យវារុញអាផ្នែករុញអាដែកហ្នឹងឲ្យវាតាក់ជាមួយនឹងដែកខាងមុខបាទជាមួយនឹងដែកខាងមុខអញ្ចឹងដាក់រំសើផ្នែកខាងក្រោយមកក៏ប៉ុន្តែផ្នែកខាងមុខគឺវាមានអាប្រឡោះទូចមួយសម្រាប់តាក់បាទទៅតាមប្រភេទសោបាទអញ្ចឹងអត់អីទេឥឡូវយើងចាប់សោយកតែម្ដងបាទនៅពេលយើងចាប់ប្រឡោះហើយអស់ហើយយើងចូលទៅកិច្ចការងារគោលបាទអញ្ចឹងបងដាក់យ៉ាងណាពេលបងចាស់ទ្វារហើយអស់បងដាក់អញ្ចឹងណាសូបខ្សែភ្លើងមុនដាក់សោផ្នែកខាងមុខមុនបាទអូខេចាប់អញ្ចឹងមកតែប៉ុណ្្នឹងទេបន្ទាប់មកផ្នែកខាងក្រោយនេះមួយប្រវល់ទៅលើហើយណាប្រវល់ទៅលើហើយបាទប៉ុណ្្នឹងណាផ្នែកខាងក្រោយយើងតជាមួយខ្សែភ្លើងផ្នែកខាងក្រោយមកបាទអូខេតហើយកុំភ្លេចឲ្យសោះអារឿងដែកនេះសូបចូលធ្វើឲ្យតាក់មកខាងមុខបងដោះខាងចេញមកធ្វើឲ្យតាក់ជាមួយដៃខាងមុខអូខេដាក់ចូលឲ្យជ្រៅទៅមកក្លឹបដាក់ចូលឲ្យជ្រៅហើយមានសល់អញ្ចឹងគឺបានអូខេសូបខ្សែភ្លើងចូលទៅខាងក្នុងឲ្យអស់សូបខ្សែភ្លើងចូលក្នុងអស់អូខេនេះយើងបានដៃទៀតបងណាអូខេដៃទីហើយសន្តោសូបជាប់ដល់កុំឲ្យវាតាក់ជាមួយទៅនឹងអាកន្លែងប្រឡងនេះអូខេស្រួលទេតែប៉ុណ្្នឹងទេសូបជាប់អស់ហើយនេះសេរីឲ្យចំកណ្ដាលហ្នឹងមកចំកណ្ដាលនេះប៉ុណ្ណឹងចូលមកបងប្អូនឃើញប៉ុណ្្នឹងមកចាក់វិសខាងនេះមួយខាងក្រោមមួយខាងលើមួយតែប៉ុណ្្នឹងទេបងណាបាទអូយដាក់ចុះឲ្យត្រូវកាមេរ៉ាអូខេមួយចឹងណាអូខេហើយបងចឹងរបៀបតឡើងសោនេះស្រួលទេបាទហើយរួចរាល់ហើយបងមានចម្ងល់អីអាចតាក់ទងមកខាងក្រុមការងារបានមកណាបាទបងចឹងខ្ញុំចង់និយាយពាក់ព័ន្ធនឹង glue slide តិច glue slide នៅពេលដែលបងដាក់វាតាក់ចឹងណាវាមានស្រើយកឃើញមានស្រើចឹងវាអាចនឹងចំហអញ្ចឹងហើយនេះបងឃើញវាមានអាតុនេះអាហ្នឹងគឺសម្រាប់ទុកដាក់មកឲ្យវាមានស្រើនៅពេលដែលឲ្យវាកឹបដាក់ហ្នឹងមកគឺវាលែងមានស្រើអញ្ចឹងបងអ្នកធ្វើបងអាចជាងគាត់អាចយល់មានន័យថាយកស្អីគេមកទ្រាប់កន្លែងហ្នឹងមកនៅពេលដែល
អាហ្នឹងវាបិទអាកន្លែងនេះដាក់បន្ថែមកុំឲ្យវាមានស្រើបើចង់មានស្រើវាអឹបយកមកបើគឺមានកន្លែងហ្នឹងអាទូចហ្នឹងខ្ញុំដោះចេញវិញថែបងអូខេនេះឃើញអាហ្នឹងបងអាចមួលអស់ក៏បានមួលអស់ហ្នឹងក៏បានតែកុំឲ្យវាផុតមកវាផុតទុកចឹងមកអូខេចឹងជាធម្មតាយើងចាប់មកនេះវាបានចន្លោះប៉ុណ្នេះវាសល់ចន្លោះប៉ុណ្ណាវាសល់ចន្លោះប៉ុណ្ណឹងអញ្ចឹងអ្វីដែលជាងគាត់អាចឆ្នៃបានបើចង់ឲ្យបានអឹបចេះមកណាបងអាចសេរីបន្ថែមអាវិសចាប់យកវិសយើងធម្មតាហ្នឹងចាប់ធ្វើម៉េចឲ្យកុំឲ្យមានស្រើកន្លែងអូខេឲ្យវាដល់អាហ្នឹងដល់ហ្នឹងគឺវាអានេះវាអឹបយកហ្មងអញ្ចឹងវាលែងមានស្រើចេះហើយវាលែងមានស្រើចឹងហើយអញ្ចឹងបងមានចំណងបន្ថែមទៀតពាក់ព័ន្ធទៅនឹងទ្វា slide ពលឺ slide អាចតាក់ទងខាងក្រុមការងារយើងបានណាបាទអូខេមានប៉ុណ្ណឹងបង